ថ្ងៃនេះចំណាំឲ្យបងប្អូនទាំងអស់គ្នាពូ12បកគោមិនមួយមួយមិនមែន2គឺ12ថ្ងៃនេះយើងបានរៀបចំតាមការគ្រោងទុកគឺមានធ្មេញបណ្ដោះអាសន្នជូនពូនេះធ្មេញពូដែលគាត់អត់តន់មានខាងក្រោមអត់តន់មាន implant យើងអាចមើលជូនគាត់បានដូច្នេះហើយចង់ស្ដាប់ពីអារម្មណ៍ពូវិញនេះបានតែបណ្ដោះអាសន្ននេះ បានបាទ វាទុកឲ្យគាត់ទៅពីឲ្យស្រួលបន្តិចសិនតើតើអារម្មណ៍ពូសប្បាយចិត្តប៉ុណ្ណា សប្បាយចិត្តល្អបានឃើញដូចសំសួនណា អាក្តីសម័យហ្នឹងពូអាហ្នឹង បាទក្រី ដូច្នេះហើយខ្ញុំលើកទឹកចិត្តជូនពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះអត់បារម្ភទៀតទេយើងអត់ឈឺមកអីទេយើងដាំបកគោបានណាហើយធ្វើឲ្យយើងមានធ្មេញសកួរជូនពូ បាទ បន្ទាប់ពីធ្មេញសកួរហើយយើងធ្វើធ្មេញសម្រាប់ជូនពូតែម្ដង បាទ ដូច្នេះហើយបើសិនជាពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាអាចអញ្ជើញមកប្រឹក្សាយោបល់បានអរគុណបាទ បាទបាទ អរគុណពូ